nâng ảnh dây bị tha áo ta tần nê ọt ban mong mong ôn ở lời này để xa ta khai này vì chỉ khai và xa nhé mong ôn nâng ảnh chẳng ca tiết nương nó cứ vì xa tạp rồi để xa ta mình sò mình phliêu đi nhược nhọp chẳng tay hay chẳng này nhóm này áo ta tần nê dù ọt ban để bong ôn nào bà nghệ chư nghệ krôn đi chẳng tay hay chẳng ngày này nó có chliệt tranh nâng ảnh bồ cam hay cô សម្រាប់ថាធ្វើជានិយាយទៅយើងថាកសិកម្មខ្នាតតូចណាបងប្អូនលក្ខណៈគ្រួសារណាបែបធម្មជាតិបងប្អូនបាទអញ្ចឹងគួរមកឆាយដីជ្រួយដីដើម្បីហាលវាបងប្អូនតារយៈពេលប្រហែលម៉ោងបងប្អូនហ្នឹងហើយឥឡូវនេះបន្ទាប់ពីរៀបរយរួចហើយអាក្របពូជយើងនេះគឺនិយាយទៅខ្ញុំត្រាំតែរយៈពេល1ម៉ោងទេបងប្អូនខ្ញុំយកមកផ្អាប់វាទុកនឹងរយៈពេល1យប់ នឹងថ្ងៃនឹងគ្រាប់ស្ពៃបងប្អូននិយាយថាដោះល្អមែនតើបងប្អូនឲ្យឡើងស្ញេសស្គូសមកបងប្អូនបាទនេះបងប្អូនឃើញស្រាប់ហើយគឺថាដោះល្អមែនតើបងប្អូនសង្កត់ថាអត់មានសល់មកក្រោមទេបងប្អូនត្រឹមតែរយៈពេល1យប់ទេបងប្អូនអានឹងខ្ញុំគេថាខ្ញុំធ្វើខ្លួនឯងបងប្អូនបាទហើយនេះខ្ញុំគាត់ថានិយាយប្រាប់ចែកម្លែកបងប្អូនក៏លោកបងប្អូនចង់ធ្វើតាមអីចឹងទៅហើយនេះគឺជាក្របតកួនបងប្អូនអាតកួនសយើងហ្នឹងណា ប៉ុន្តែគាត់ថាវាដាំទៅរៀងយូរដែរបងប្អូនបាទចាប់ពី4សប្តាហ៍អីដែរបានយើងអាចប្រមូលផលបានបងប្អូនបាទឥឡូវនេះគឺថាកាន់គ្រាប់ពូជនឹងទៅហើយបងប្អូនដោយសារតែជ្រួយដីហើយអីហើយនឹងគឺថាមេឃរបស់យើងនឹងក៏វាទូទឹមអញ្ចឹងបងប្អូនបាទហើយអាកាសធាតុយើងគឺថាអំណោយផលល្អបងប្អូនអើយបាទឥឡូវនេះគឺថាយើងដើរមកតម្រង់កន្លែងដែលខ្ញុំជ្រួយដីពីខាងដើមវីដេអូណាបងប្អូន ហ្នឹងហើយនេះ គឺថាមកបដោយល្វែងហ្នឹងទៅវាគួរសមដែរបងប្អូនបើសិនជាការដាំនេះវាបានផលអីចឹងទៅគឺថាមកត្រឹមហូបលក្ខណៈគ្រួសារគឺថាបោបោបងប្អូនបាទប្រហែលជាអាចលក់បានខ្លះទៀតហ្នឹងហើយហើយអញ្ចឹងនេះបន្ទាប់ពីមកដល់អញ្ចឹងទៅខ្ញុំក៏ចាប់ដើមព្រីក្របស្ពៃមុនបងប្អូនហើយប្រភេទស្ពៃដែលខ្ញុំព្រីដាំនេះគឺថាប្រភេទស្ពៃកញ្ញាញបងប្អូនហ្នឹងហើយ ព្រោះស្ពៃនឹងគឺថាយើងអាចធ្វើជាសាឡាត់ផ្ទាប់ជាមួយសាច់ជាមួយអីអញ្ចឹងបានច្រើនណាបងប្អូនបាទអញ្ចឹងហើយអ្នកផ្ទះក៏គាត់ចូលចិត្តប្រភេទបន្លែអស់ហ្នឹងអញ្ចឹងគូសម្រាប់ចិត្តថាដាំអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបន្ទាប់ពីព្រីគ្រាប់ស្ពៃហ្នឹងហើយហ្នឹងហើយក៏លេចមកមើលអាកាសធាតុបន្តិចបងប្អូនបាទកុំឲ្យតែចេះថាឥឡូវនេះខ្ញុំចាំងឲ្យមើលដើមឈើបងប្អូនហើយពីថាបក់នោះបក់ដល់ហើយបាទហើយចំណែកគ្រាប់ភ្លៀងនោះក៏ថាចាប់ដើមមកក្រហើយ នឹងឥឡូវនឹងកំណោយខាតពេលយូរដោយសារតែខ្លាចភ្លៀងបងប្អូនបាទពួយវាចុកដើមមកបដើហើយចឹងក៏ឆ្លៀតលុយលោកអាក្របតកួននេះហើយទៀតមុននឹងភ្លៀងមកបើសិននិយាយទៅបើថាយើងព្រីចហើយអស់ចឹងបងប្អូនបានភ្លៀងវាមកទៀតកាន់តែល្អដោយសារអីដោយសារតែកំតិចដីដែលយើងឆាយហ្នឹងទៅវាលោតក្រើបនៅលើគ្រាប់ពូជដែលយើងព្រីចឹងទៅគឺថាវាល្អបងប្អូនធ្វើតែរយៈពេល2ថ្ងៃ3ថ្ងៃចឹងទៅគឺ ឃើញលទ្ធផលហើយបាទវាប្រកាសជាដោះចេញពីដីហើយហើយណាមួយវាចំណេញពេលវេលាយើងថងថាយើងមិនចាំបាច់ហត់នឹងស្រោចទឹកហ្នឹងបងប្អូនព្រួយដំណាំអស់នេះបើថាភេទនេះគឺថាបើថាយើងដាំវាលុះត្រាតែយើងឧស្សាហ៍ស្រោចទឹកបងប្អូនបានផលបាទបើយើងមិនស្រោចវាទេមិនងាយទេដោយសារអីដោយសារតែដំណាំនេះគឺវាត្រូវការទឹកជាចាំបាច់ដូចជាតកូនដូចជាស្ពៃបងប្អូនបាទហើយ ការធ្វើរបស់ខ្ញុំនេះគឺខ្ញុំធ្វើបែបធម្មជាតិបងប្អូនបាទខ្ញុំអត់មានប្រើថ្នាំអត់មានអីទេសូម្បីតែដីនេះគឺខ្ញុំក៏អត់មានទៅទុកយូរដែរខ្ញុំគ្រាន់តែឆាយហើយអញ្ចឹងទៅបាទទុកត្រឹមតែមួយថ្ងៃអញ្ចឹងទៅខ្ញុំឆាយថ្ងៃហ្នឹងអញ្ចឹងទៅស្អែកឡើងបានខ្ញុំចាប់ដើមព្រាយអញ្ចឹងទៅបាទតែនេះគាត់ថាខ្ញុំធ្វើវីដេអូរៀងកាត់ឲ្យបងប្អូនបានមើលលេងអញ្ចឹងណាបងប្អូនបាទឥឡូវនេះបន្ទាប់ពីព្រាយគ្រាប់តកួននឹងហើយទៅបើថាមេឃនោះក៏វាចាប់ផ្ដើមមកប្រើបងប្អូនអើយបាទគឺថាពេចមកហើយបាទហើយអញ្ចឹងក៏ឆ្លៀតរត់បាទរត់មកគឺថារត់មកយកគ្រាប់ពូជទៀតបងប្អូនបាទមិនតន់អស់ទេបងប្អូនដឹងថាខ្ញុំធ្វើអីទៀតអត់គឺខ្ញុំហ្នឹងហើយខ្ញុំឆ្លៀតមកដាំគ្រាប់ម្ទេសបាទហើយប្រភេទម្ទេសហ្នឹងវាមានប្រភេទម្ទេសក្រហមនិងប្រភេទម្ទេសសបងប្អូនបាទដោយសារថាដំណាំផ្លែផ្កាទាំងអស់នេះគឺជាដំណាំដែលចាំបាច់ បាទដែលយើងត្រូវការហូបរាល់ថ្ងៃបងប្អូនបាទហើយនឹងក៏ឆ្លៀតប្រចាំងឲ្យបងប្អូនមើលបន្ថែមបាទដំណាំហ
ហូបផ្លែគឺខ្ញុំដាំបានច្រើនដែរបងប្អូនបាទបាទនិយាយទៅសង្ឃថាដាក់មកសពមកគ្រូបងប្អូនបាទតាំងពីសក្រីជីនិយាយទៅរៀបរាប់មិនតាន់អស់បងប្អូននឹងចាំចេញជាវីដេអូឲ្យបងប្អូនទស្សនានៅវីដេអូក្រោយទៀតអញ្ចឹងវីដេអូហ្នឹងក៏អត់មានអីច្រើនដែរបងប្អូនបាទក៏ចង់ថាបង្ហាញឲ្យបងប្អូនបានឃើញថាយើងទំនេរបងប្អូនហ្នឹងហើយបើយើងឆ្លៀតអីចឹងទៅក៏វាជាថាអត្ថប្រយោជន៍មួយយ៉ាងក្នុងការកាត់បន្ថយនៅថវិកាគ្រួសារអញ្ចឹងបងប្អូនបាទអញ្ចឹងវីដេអូរបស់ខ្ញុំនឹងគឺមានតែប៉ុណ្្នឹងបងប្អូនហ្នឹងហើយអរគុណច្រើនបាយបាយ